គូភេយាមួយគូត្រូវបានគេចាប់ចម្រិតដោយជនមិនស្គាល់មុខដៃគូរបស់អ្នកទាំងពីរនីមួយនីមួយត្រូវជ្រើសរើសច្រកណាដែលត្រូវស្លាប់ទ្វារនេះមានម៉ាមូនដែលអាចជន់មនុស្សឲ្យស្លាប់បានភ្លាមៗទ្វារនេះមានសមុទ្រដែលមានក្រពើកាចសាហាវទ្វារនេះមានត្រីឆ្លាមដ៏កាចសាហាវបើចូលទៅច្បាស់ជាសោះសាច់មិនខានទ្វារនេះមានតេនតេក្របបែកបើបើកចូលទៅច្បាស់ជាខ្ទេចសច្ចៈជាមិនខានសំនួរសួរថាតើអ្នកទាំងពីរអ្នកនេះម្នាក់ម្នាក់សម្រេចចិត្តជ្រើសរើសយកស្លាប់មួយណាយើងនឹងតល់ចម្លើយរយៈពេល20វិនាទីនេះចម្លើយគឺសត្វម៉ាមួនរស់នៅរាប់ពាន់ឆ្នាំមុនបើមកឥឡូវស្លាប់បាត់ទៅហើយដូចនេះច្រកនេះសុវត្ថិភាពចំពោះសត្វក្រពើវិញវារស់នៅតែទឹកថ្លាត្រជាក់ប៉ុណ្ណោះនៅសមុទ្រមិនអាចរស់នៅបានឡើយដូចនេះច្រកនេះក៏សុវត្ថិភាពដែរសូមអរគុណសម្រាប់ទស្សនាដើម្បីបង្កើនគំនិតឲ្យជ្រះវៃកុំភ្លេចមើលឲ្យបានច្រើនច្រើនផងណាអំពីជួយ subscribe ផងណាដើម្បីបានវីដេអូថ្មីៗទៀត